3រសៀលជ្រៀតជ្រែតន្ទេបាំងភ្នំម៉ៃមេឃមកស្រទុំបបងអនឡាញរស័ព្ទដែរពីនិយាយដល់អាយដោយខ្ញុំឃ្លាតកាយឆ្ងាយចោលទឹកដីនឹកឃើញកាលបងពងរត់ជីវ៉ាងអើយមកលំផែបលឺថ្លាថ្ងៃពេញបូរមីស្ដាំអោពងវិចឆ្វេងកាន់ដៃស្រីត្របនក្រៀមក្រំមើសំសើមផ្លែផ្លែឆ្លែចប់ជន់ដៃងៃបងថ្នាក់ស្នងត្រីក្រំដើមរាំងភ្នំលើមាត់ឆ្លុះសសំរែងក្លាធំកែវអូនកែងយំក្នុងហាន់ថាប្តីអើថ្ងៃនេះយើងបានដល់ឋានសង្ហើយរឿងចាស់ខ្វះត្រើយព្រោះមានរឿងថ្មីអូនផុតអូនក្បត់មានអាសោប្តីមានឈ្មោះលាបាញ់បីព្រោះស្រីចិត្តចើនអើយអរគុណជាច្រើនយ៉ាងម៉េចដែរបងប្អូនដែលកំពុងតាមដានទេសនាហើយសំឡេងគាត់យ៉ាងម៉េចដែរសូមបងប្អូនណែនាំហើយនឹងជួយ comment ផងបងប្អូនយល់ថាព្រោះសូមឲ្យចុច like បើថាមិនព្រោះសូមឲ្យចុច like ដដែលបាទសូមអរគុណដោយសារលោកអញ្ញាមានពេលវេលាខ្លីណាស់លោកអញ្ញាឮថាចង់ឲ្យម៉ូតូធំមួយតម្លៃ 40,000 ជាងហ្នឹងបើទៅជិះបានយកទៅបាទឥឡូវទីទៀតហ្នឹងនាំទៅមើលម៉ូតូហើយទៅជិះកើលោកអញ្ញាឲ្យតែម្ដងតម្លៃ 40,000 ជាងដុល្លារអញ្ចឹងណាបាទឥឡូវនេះជីកាជីកាតែជីកាតែគាត់ណាជីកាលោកកាអបាកាអូមានន័យថាជីកាមកឱកាសបានន័យថាប្រហែលជាយកចាញ់អត់រួចហើយចឹងប្រហែលហ្នឹងបាទតម្លៃទៅមើលហ្នឹងហើយបាទតិចទៀតនឹងទៅមើលឥឡូវនេះខ្ញុំបាននៅក្នុងកាយឡៃ Star 5បាទដែលជា Sky ដែលជាកាយឡៃ Skyland ជាមួយនឹងលោកអញ្ញាសេចក្ដីថនដែលលោកអញ្ញាតែងតែមានរហស្សនាមនៅក្នុងសង្គមយើងល្បីថាលោកអញ្ញាចិត្តធម៌បាទឥឡូវនេះក្មួយប្រុសវិញក្មួយប្រុសមានពូម៉ាក់មួយទៀតដែរណាដែលកូនលោកអញ្ញាបានឈ្មោះដំណាមិត្តភក្តិចាប់ដៃមួយចាប់ដៃដំមួយចាប់ដៃមួយអៀនអៀននេះតែតិចទៀតទៅចាំមើលតែតិចទៀតត្រូវគ្នាឡើយចាំមកពេជ្រខៃមកជុំជើងនេះ
ប៉ុន្តែមិញឲ្យច្រៀងបន្តិចទៅមកច្រៀងមកចប់ចឹងចូលអីចូលឡើងមកឃ្លៀទៅមកអូប៉ុន្តែតែកាយនិយាយថាខ្ញុំអត់មានខ្លាចឥឡូវប្រហែលថ្ងៃនេះដូចខ្ញុំបកកាយជាងមុនចាំមុនស្ងាត់បាទឥឡូវគាត់បើតិចបាទបាទតាឥឡូវចេះក្មួយក្មួយតាមសំណពមិញគេថាចង់បានបត់ស្ទឹងខ្សែប៉ារីសដែលក្មួយជ្រៀងនៅក្នុងបន្ទប់រៀនណាក្មួយជ្រៀងតាមមកគ្នាបានជឿឲ្យបាន2 3បត់ប៉ុន្តែឥឡូវបត់ទី1មិញរួចណាសំបត់ទី2ស្ទឹងខ្សែប៉ារីសនឹងហត់ធ្វើយ៉ាងម៉េចឲ្យដូចក៏លួចនៅក្នុងសាលារៀនរបស់បងអូនដៃបងជាងហ្នឹងឥឡូវជាងខ្លីបានណាបងណាឥឡូវពូអ្នករាប់ជាងឲ្យលោកអញ្ញាស្ដាប់បន្តិចមិនណាខ្លីបានហើយមិនបែងខ្លីទៀតណាគាត់ឲ្យបងអូនចូលហ្នឹងតែហ្នឹងក៏បានប្រែងហ្នឹងហ្នឹងឯង1 2 3តាប់អីសឹកទាំងសានតែមួយពុំដែរមានពីរទាំងសានប៉ារីក៏មិនដូចដែរភូមិក៏ភូមិកងនឹងភ្នំសំតុកជំរកវាស្រើវាស្រាយស្ទឹងសែនហកកាត់រលរដៅខែដីចំកាត្រែសំបោតខ្វះមិនតែមកឃ្លាណាល្អណាបាទមែនតើហើយសាលេងមួយមានទៅរៀននៅសាលាណាទេឬក៏ចេញពីណាមកឬក៏លោកកពុកប្រាប់មើលហាអណ្ដាតមានកុសអណ្ដាតអត់ទេបាទហាអាសាញ៉ាំម្ទេសហីម្ទេសអត់ចូលចិត្តផលទេបាយញ៉ាំតែបាយតែអូនញ៉ាំតែបាយនេះចាននេះនឹងមានអីខ្លះឲ្យបងអូនលំភើបណាអូខេចឹងថ្ងៃហ្នឹងចប់ចំណងសោះ